ន្លែងកៃណាកៃសាលារៀន បាទ ឯងខ្មោចតៃហោអី បាទ ឯងខ្មោចតាមផ្លូវហ្នឹងមែន បាទ ចុះឯងអត់ទៅចាប់ជាតិចាប់អីគេឯងទៅដេកនៅកណ្ដាលផ្លូវនោះឲ្យគេជន់ក្បាលឯងដេកនៅកតមអ្នកតានោះ ដេកនៅកន្លែងលូ ដេកក្នុងលូហ្នឹង នៅមាត់លូ ដេកនៅមាត់លូហើយកូនហ្នឹងមិនបានទៅទៅទៅជន់មាត់លូ វាដើរទៅឬមើលស្អីថ្ងៃមុននោះ ទៅចាប់កូនត្រីហ៎យ៉ាឯងខ្មោចអាណាថាមែន បាទ តែអត់មានអ្នកធ្វើទេគឺឯងចូលខ្លួនឯង